បង្គុលក្រហមកីឡាករមានអាយុ21ឆ្នាំកម្ពស់ 1.64 ទម្ងន់57គីឡូក្រាមមានស្រុកកំណើតនៅភូមិខ្វៅកើតឃុំរមួសស្រុកស្វាយជ័យខេត្តបន្ទាយមានជ័យប្រកួតបានចំនួន30ដងឈ្នះ20ដងចាញ់5ដងនិងស្មើ5ដងថ្នាក់បង្គុលគ្រូតាមរបៀបរំលឹកគុណគ្រូគ្រូបង្ហាត់លោកចាញ់បន្ទឿនមកពីក្លឹបដីលោមានរដ្ឋខណ្ឌបន្ទាយមានជ័យលោកសេនកញ្ញាសម្ដែងនាំស្គាល់កីឡាករមកពីខេត្តបន្ទាយមានជ័យលីប្រដ្ឋាគឺកីឡាករមរិយ19ឆ្នាំកម្ពស់ 1.65 ទម្ងន់ 57 គីឡូក្រាមមានសុខកំណើតនៅភូមិព្រៃឆ្ដោឃុំពីមឯកស្រុកឯកភ្នំខេត្តបាត់ដំបងប្រកួតបានចំនួន52ដងឈ្នះ41ដងចាញ់6ដងនិងស្មើ5ដងតបគុំគ្រូតាមរបៀបប្រមុខ4គ្រូបង្ហាត់លោកឈុតសេរីមកពីក្លឹបរាហូកីឡាខេត្តបាត់ដំបងលោកសេនីកញ្ញាសម្ដែងនាំស្គាល់កីឡាករមកពីខេត្តបាត់ដំបងឈុតសេរីវ៉ាន់ធនអាយុវជនវ័យក្មេងទាំងពីរនាក់មិនត្រឹមតែជាយុវជនគំរូបាទដល់យុវជនដទៃទៀតក្នុងនាមជាកីឡាករជាយុវជនសុខភាពល្អបាទតំណាងឲ្យយុវជនក្នុងសង្គមទេសូម្បីតែម៉ូតសក់របស់គេបាទខ្ញុំស្រឡាញ់មែនទែនមិនមែនតែខ្ញុំទេបងប្អូនបាទចាស់ទុំនៅស្រឡាញ់ណាស់បាទកូនកំឡោះកូនប្រុសដែលកាត់សក់របៀបខ្លីខ្លីមើលទៅស្រឡាញ់សង្ហាគួរឲ្យស្រឡាញ់មិនថាបង្គោលលៀបលៀបរដ្ឋាបង្គោលក្រហមក៏ម៉ូតសក់គួរឲ្យស្រឡាញ់រីឯបង្គោលខៀវឈុតសេរីវ៉ាន់ធនក៏ម៉ូតសក់ឲ្យគួរឲ្យស្រឡាញ់ដែរនេះម៉ូតសក់ចូលឆ្នាំបើសិនជាកំឡោះកំឡោះវ័យក្មេងកាត់សក់បែបនេះអូទៅណាមកណាមិនដឹងថាបើខ្ញុំជាមនុស្សស្រីក៏ស្រឡាញ់បរោះឲ្យកំឡោះសក់បែបហ្នឹងដែរស្អាតស្អាតសង្ហាសង្ហាអរគុណច្រើននិយាយលេងបាទសម្រាប់ឆ្នាំថ្មីសុខសប្បាយទាំងអស់គ្នាបាទជួយជាមួយលោកលោកអូឡាឡាបាទបាទអរគុណច្រើនបងបានលោកឡាមិញបានមកកំប៉ុងណាមិញមិញសុំទៅមិញកញ្ញាអត់អត់តតបានឲ្យទៅយកខ្លួនឯងហ្មងអញ្ចឹងហេយកបានមកកំប៉ុងហីនៅខ្ញុំយកអត់តិចទៀតកញ្ញាខាងរវើយកមកឲ្យអរគុណបាទក៏ដូចជាជំនិតយើងបាទបាទអរគុណមែនតើហើយជំនិតពិសេសមែនតើដោយសារតែពេជ្រប៉ៃកំឡុងរវើមកបដាជូនទៅដល់អស់លោកអ្នកដែលមកទស្សនាផ្ទាល់នៅសង្ឃវិញប៉ូលី5ព្រៃកំពឹសបាទដោយពិសាដោយមកគិតថ្លៃបាទគេថាផ្ដល់ជូនហ្វ្រីតែម្ដងបាទជាមួយនឹងរសជាតិដែលផ្សំចេញពីកម្ពុជាសិនតែម្ដងបាទផ្សំចេញពីតូរីនវីតាមីន B ចម្រុះបើកម្លាំងទ្វេដងហើយបើសិនជាអ្នកបាទពិសាគ្រឿងស្រវឹងហើយគេថាធីងធូងបាទរៀងមិនចង់គេថាណិតមុខក្តីហ្នឹងបាទស្រវឹងខ្លាំងគឺដាក់រូវើមកកំប៉ុងគេថាដល់តែមកអែមហ្មងបងប្អូនដែលមកមុនបានទទួលហើយបាទបងប្អូនអស់លោកអ្នកដែលជួយមកក្រៅគឺបកគោជូននៅខាងក្រៅនៅនៅទីខាងមុខតែម្ដងបាទបងបាទបើគេឲ្យខាងមុខតែបងប្អូននៅខាងក្រៅគឺទទួលបានម្នាក់បងហ្នឹងលើកទីនេះបាននេះកំឡុងកាន់តែខ្លាំងណាស់អរគុណហើយដូចហ្នឹងគឺចូលចាំខ្មែរគឺពួកគាត់ត្រូវការធ្វើម៉ាតទៅផ្ទះទៅខែរបស់ជាការពិតចឹងដល់មកឃើញដល់ខ្លួនឯងរៀងធីងធំមួយគេហ្នឹងដាក់ណាកប៉ុងស្បាំចៃយិនសិនមកផ្សំពីយិនសិនកុំភ្លេចពេទ្យចាក់ទៅកម្លាំងរូវើបាទបាទលោកសេនញ៉ាឥឡូវគេក្រេបរੂជិតរូវើមកកប៉ុងចាក់ក្រាំមានកម្លាំងព្រឹសបងបាទកប៉ុងរៀងស្អិតកដាក់មួយស្លាស់បងផងបាទឥឡូវនេះគឺកីឡាករទាំងពីរកំពុងតែថ្វាយបង្គំគ្រូនេះបន្ថាបង្គោលក្រហមបានបញ្ចប់នឹងការថ្វាយបង្គំគ្រូដែលឡាយឈុតស្រីបានធនព្រមមុខ4មិនទាន់បញ្ចប់ទេកីឡាករទាំងពីរនេះគឺមកពីកราផ្លូវជាតិជាមួយគ្នាមួយបាត់ដំបងមួយបន្ទាយមានជ័យបាទមក
បាទយ៉ាងក៏ដោយសក់មុតសក់ដូចមុតសក់លោកអូឡាឡាដែរណាបង្គោលខៀវដូចបាទស្តីគាត់ក៏ខ្លីខ្ញុំបាទចាំមកដល់កឡាកោដល់កណាកាត់ខ្លីខ្លីទៅគឺស្រួលការប្រកួតស្លាស់បាទបាទស្លាស់បាទអាឡៃដល់វៃវៃវៃសក់ក្បាលគេដាក់បាក់ត្រឹមត្រឹមត្រឹមប្រំប្រឹកប្រកួតប្រដាប់កូនខ្មែរដំណាំពលរដ្ឋ TV Final of Isery by Christmen វគ្គជម្រើសជុំទី2ទឹកទី1បានគូដំណាំពលរដ្ឋចុងក្រោយដាក់ជាសម្បត្តិចុងក្រោយដូចគ្នាឥឡូវនេះគឺលលបញ្ញាកំពុងតរងចាំតើសារ៉ៃបានថនឬក៏លីរដ្ឋាបានប៉ះជាមួយនឹងខ្លួននៅក្នុងជុំទី3ជាបន្តតតឆ្វេងបានថនលើសូទៅផ្លាប់តតស្ដាំរបស់រដ្ឋាតតឆ្វេងសងវិញបានថនតើជើងមានដូចគ្នាម៉ោតសក់ក៏ដូចគ្នាម៉ោតសក់រដ្ឋាតម្លៃ5000ម៉ោតសក់វាន់ថនតម្លៃ3000រៀលសំខាន់ផ្លូវទៅផ្ទះជាមួយគ្នាផ្លូវជាលេខ5មួយបាត់ដំងមកបន្ទាយមានជ័យតោះស្ដាំអូវាន់ថនខ្ពស់ជាងគាត់ឆ្វេងមួយជើងបាទយើងប្រកួតហើយស្អែកឡើងស្អែកកំស្អែកយើងដឹកដៃគ្នាជីតាក់ស៊ីទៅសុខសប្បាយទាំងអស់គ្នាដល់ឆ្លងកាត់ផ្លូវជាលេខ5ដូចគ្នាគាត់ថារដ្ឋាគាត់ជប់មុនក៏នៅបាត់ដំងហើយសន្ទុះបាទវាន់ថនបាទលោកអូឡាឡាប្រចាំចូលទៅប្រចាំធ្វើត្រឡប់ទៅផ្ទះវិញចំពេលមុនចំពេលចូលឆ្នាំបាទឡើងក្រុមអត់អស់លុយទៀតអត់អស់លុយអត់អស់លុយសម្ដេចសម្ដេចបញ្ចេញមកគប់ខ្សែ5ខ្សែបាទអរគុណដល់សម្ដេចបញ្ជូសានបាទដែលតែតែគិតគូរដល់សុខទុក្ខបងប្អូនជាបរិវត្តបាទដោយសារតែមានការរីកចម្រើនគ្រប់វិស័យរថយន្តក៏កើនម៉ូតូក៏កើនអញ្ចឹងទៅដល់មើលឃើញពីទុកលំបាករបស់បងប្អូនយើងសម្ដេចក៏សាកាសម្ដេចបានបញ្ជាណាបានដាក់គោលការណ៍ទៅកាន់សាលារដ្ឋាភិបាលដើម្បីទៅម៉េចសម្រួលឲ្យបងប្អូនយើងក៏ធ្វើដំណើរទៅកាន់សុខភាពដោយមិនអស់ថ្លៃឈ្នួលបាទសบายសบายបាទហើយយ៉ាងណាមិញក៏នៅក៏ជួយចូលរួមនឹងការកម្មថយការកកស្ទះចរាចរណ៍ផងដែរបាទបាទអរគុណច្រើនដល់សម្ដេចនាយកសែនក៏ដូចជាថ្នាក់ដឹកនាំមួយចំនួនដែលតែងតែគិតគូរដល់សង្គមបងប្អូនជាប្រជាជនយើងតតស្ដាំមិនស្ដាំសងវិញណែតតស្ដាំរដ្ឋាមកសក់5000ឆ្វេងដោយមកសក់3000បន្ថនអូយញាក់មួយជិះកង់ស្ដាំជិះកង់ឆ្វេងជិះកង់ឆ្វេងសងវិញជិះកង់ឆ្វេងស្ដាំដល់បន្ថនចាប់កាច់ដួលអត់ដួលទេបើថាដួលយើងដួល2នាក់បើថាមិនដួលយើងក៏កំដួល2នាក់តតឆ្វេងរដ្ឋាតតស្ដាំដល់រដ្ឋាចាប់ទឹកទី1បាទសូមទស្សនានៅរូបភាពយឺតនៅក្នុងទឹកទី1អំបីមិញបាទរវាងកឡាករបង្គោលក្រហមលៀបរដ្ឋាកឡាករបង្គោលខៀវឈុតសេរីវ៉ាន់ថនបាទសំខាន់រដ្ឋាកាត់សក់អស់5000ម៉ូតរាន់បាទហើយវ៉ាន់ថនក៏ថាម៉ូតខ្ញុំកាត់អស់ដែរអស់3000បាទនៅពេលសំខាន់គឺ
មួយនៅបាត់ដំបងមួយបន្ទាយមានជ័យគឺតាមផ្លូវជលិក5ដូចគ្នាបាទហើយបើសិនជារងចាំដល់ថ្ងៃដែលយើងជីឡានអស់លុយបាទសบายកាត់បន្ថយនៃការចំណាយហើយកាត់បន្ថយនៃការកកស្ទះចរាចរណ៍ហើយយើងអាចដាក់អីវ៉ាន់នឹងទិញដូចជាទឹកក្រូចទឹកសុទ្ធអីហ្នឹងទៅបាទទៅលេងសកម្មែបជូនពុកម៉ែបងប្អូនមាមេងពិសានៅក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរអីហ្នឹងទៅអ្នកទឹកចម្រើនប្រដាប់ទឹកខ្មែរដែលបានពានរង្វាន់ TV Final of Asiri by Kesman ទឹកទី2បាទទស្សនកម្មប្រកួតគូពិសេសទី3ទឹកទី2គូដណ្ដើមពានរង្វាន់ទឹកប្រាក់4000ឡាតស្ដាំមកស្ដាំសោះអីយ៉ាមកដៃស្ដាំចង់ដាច់ផ្ងាទស្សនកម្មដោយរដ្ឋាគាត់ឆ្វេងសង2ជើងស្ដាំមកដៃរដ្ឋាលោកមួយនឹងសេដ្ឋកិច្ចតោះឆ្វេងវ៉ាន់ថនរដ្ឋាដើរចូលតោះឆ្វេងមកស្ដាំសងវិញដោយរដ្ឋាពីរដៃតោះស្ដាំតោះស្ដាំសងវិញរដ្ឋាដើរចូលធាក់ឆ្វេងទុបមួយដោយវ៉ាន់ថនតោះស្ដាំមកស្ដាំសងវិញតោះស្ដាំចាប់ជើងជាប់ហើយក៏លោកអញ្ញាកណ្ដាលបំបាយសារជាថ្មីបោះឆ្វេងវ៉ាន់ថនបោះឆ្វេងអូយមកខុសខុសទៅវិញទៅមកបោះស្ដាំអាមេហើយអត់បំបាញ់កែបោះទៅវិញទៅមកបោះស្ដាំបោះស្ដាំសងវិញទុកកែមួយបោះឆ្វេងអូបងចាប់ចាប់ជើងវ៉ាន់ថនបោះចេញទៅយើងវិញអឺរថាកែកពូទៅកែកមួយល្អមែនទេវ៉ាន់ថនតោះស្ដាប់មួយរថាដើរចូលបោះឆ្វេងបោះឆ្វេងអូយរថាដេញវាយហើយបោះឆ្វេងទៀតបើជើងទៀតតោះស្ដាប់សងវិញដល់វ៉ាន់ថនតោះស្ដាប់ដល់រថាវ៉ាន់ថនអូយពូកាយមើលខុសអូយសើញតោះឆ្វេងវ៉ាន់ថនឆ្វេងមកជើងតោះឆ្វេងសងវិញរដ្ឋាតោះឆ្វេងវ៉ាន់ថនរដ្ឋាដើរចូលកែងបត់មួយឆ្វេងស្ដាំជគុំជគុំស្ដាំវិញចាប់អោបជគុំស្ដាំវ៉ាន់ថនជគុំឆ្វេងវ៉ាន់ថនជគុំទៅវិញទៅមកអញ្ញាកណ្ដាលបំបីសាជាថ្មីតោះស្ដាំមកស្ដាំសងវិញអូមកដៃនេះមុតណាមកដៃរដ្ឋានេះធ្ងន់មែនទែនមកដៃទៅរយជគុំមុខសងវិញតោះឆ្វេងមកស្ដាំពូកែងដឹកទី2ត្រូវបានបញ្ចប់
រដូវកាលខ្មែរដណ្ដើមពានរង្វាន់ TV Final of Asia by Kesman ទឹកទី3ដែលជាទឹកដែលក្រោយទឹកទី3ជាទឹកបដៃប្រោះថាតើកីឡាកររូបណាទទួលបានរួចទៅឲ្យទៅប្រកួតនៅជុំទី3ជាបន្តទៀតតោះឆ្វេងតោះស្ដាំសងវិញដោយរដ្ឋាតោះស្ដាំបន្ទន់រដ្ឋាដើរចូលតោះឆ្វេងមកស្ដាំកែងអូនមកដៃចំពីល្អណាស់ស្ដាំស្ដាំក្រោសៃលោក្រោរដ្ឋាអូយ៉ាមួយបន្ទន់ដល់កែងកែងឆ្វេងបន្ទន់ដល់ហើយជុំកែងកែងជុំទៅកែងលើដល់បន្ទន់អូអូម៉ៃព្រះដល់ហើយទៅជាដល់ហើយមួយទាត់កែងពុវិលមិនចំគោដៅអូបាត់ជាកំពូលមែនតើបាទអស់ចាមែនគូនេះចាប់អោបជកងជកងទៅវិញទៅមកអាយ៉ាដល់បំបែកបាត់ស្ដាប់ល្អណាស់រដ្ឋាបុកចៃមួយដល់បន្ទន់ស្ដាំឆ្វេងតោះស្ដាំតោះឆ្វេងសងវិញបន្តតោះឆ្វេងបន្តតោះស្ដាំបន្តមកស្ដាំបន្តរដ្ឋាតោះព្រះបជើមកស្ដាំម្នាក់ម្ដាយតោះឆ្វេងបន្តតោះស្ដាំតោះឆ្វេងស្ដាំសងវិញរដ្ឋាមកដៃស្ដាំមិននេះគឺធ្វើបន្ទននេះចំដោយតាមដៃហ្មងតោះស្ដាំមកស្ដាំខុសតោះឆ្វេងមកស្ដាំកែងមកខុសរដ្ឋាដើរចូលជាបន្តតោះឆ្វេងតោះឆ្វេងសងតោះឆ្វេងឆ្វេងវិញតោះឆ្វេងឆ្វេងសងវិញតោះឆ្វេងអូរដ្ឋាបោះឆ្វេងបោះឆ្វេងស្ដាំដល់រដ្ឋាបោះឆ្វេងបោះស្ដាំសងវិញបោះស្ដាំបោះស្ដាំសងវិញមកម្ដាយស្ដាំវិញដល់បន្ទន់បោះឆ្វេងតែងកុសេដោយរដ្ឋាបោះឆ្វេងបន្ទន់ញ៉ៃញ៉ៃច្រើនពេលវេលាជាម៉ោងតោះស្ដាំមកជើងតោះស្ដាំលោកផងវិញតោះឆ្វេងបន្ទន់រដ្ឋាដើរចូលជាបន្តទៀតទុកជង្គង់ស្ដាំមកឆ្វេងមកស្ដាំទឹកទី3ប្រើបានមិនចប់បាទសូមស្ដីស្វាគមន៍ដល់គ្នាមួយទៀតបាទគូនេះជួយចាត់ដល់បងប្អូនបងខៀវនេះបង្កក្រហមបង្កក្រហមនេះបង្កខៀវអូសាសំជាគូដើមពីរមន់មែនទេបាទសម្រាប់គ្នាតាំងពីដើមទឹកទី1បន្តិចទៀតលោកអ្នកនឹងបានជៀបអំពីលទ្ធផលឥឡូវនេះលោកអាញាដាមមូលិកកំពុងតែប្រមូលក្រាបតុជូនដល់គណៈកម្មការបច្ចេកទេសដើម្បីបូកនិងប្រកាសលទ្ធផលជូននៅពេលបន្តិចទៀតនេះបាទ
ថ្ងៃនេះកីឡាករទាំងពីរកាត់សក់ស្អាតដូចគ្នាផ្លូវទៅផ្ទះផ្លូវជាលេខ5ដូចគ្នាកីឡាករលោករដ្ឋា 95,000 បាទជាអ្នកទទួលបានជ័យជំនះលើកីឡាករ